សម្តេចតេជោនាយករដ្ឋមន្ត្រីអនុញ្ញាតឲ្យប្រើប្រាស់ជាបណ្ដោះអាសន្នស្ពានបេតុងឬសីកែវឆ្លងទន្លេសាបចាប់ពីថ្ងៃនេះតទៅយោងតាមការចុះផ្សាយរបស់រដ្ឋបាលរាជធានីភ្នំពេញបានចេញសេចក្តីជូនដំណឹងស្តីពីការដាក់ឲ្យប្រើប្រាស់ជាបណ្ដោះអាសន្នស្ពានបេតុងឬសីកែវឆ្លងទន្លេសាបស្ថិតនៅខណ្ឌជ្រោយចង្វានិងខណ្ឌឬសីកែវរាជធានីភ្នំពេញនិងបិទចរាចរណ៍ឆ្លងកាត់ស្ពានម៉ាឡេឬសីកែវស្ពានបេតុងឬសីកែវឆ្លងទន្លេសាបស្ថិតនៅខណ្ឌជ្រោយចង្វានិងខណ្ឌឬសីកែវរាជធានីភ្នំពេញត្រូវបានបើកការដ្ឋានសាងសង់កាលពីខែតុលាឆ្នាំ2017ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់បំផុតរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងទទួលការសាងសង់ដោយក្រុមហ៊ុនវិនិយោគទុនអនិច្ចជនកម្ពុជា OCIC បច្ចុប្បន្នការសាងសង់ត្រូវបានសម្រេចស្ទើរតែទាំងស្រុងហើយនៅសេសសល់ការងារមួយចំនួនតូចដែលមិនប៉ះពាល់ដល់ការបើកចរាចរណ៍ជាបណ្ដោះអាសន្នឡើយដូចនេះដើម្បីជួយសម្រួលដល់លំហូរចរាចរណ៍និងការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋនាឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរដែលនឹងឈានចូលមកដល់ក្នុងពេលឆាប់ៗខាងមុខនេះក៏ដូចជាជួយដោះស្រាយការកកស្ទះចរាចរណ៍នៅតំបន់ខណ្ឌពាក់ព័ន្ធខាងលើនោះសម្ដេចតេជោនាយករដ្ឋមន្ត្រីបានអនុញ្ញាតឲ្យរដ្ឋបាលរាជធានីភ្នំពេញដាក់ប្រើប្រាស់ជាបណ្ដោះអាសន្ននៅស្ពានបេតុងឬសីកែវឆ្លងទន្លេសាបចាប់ពីថ្ងៃទី10ខែមេសាឆ្នាំ2023នេះតទៅទន្ទឹមនឹងនេះដើម្បីធានានៅសណ្ដាប់ធ្នាប់និងបញ្ជៀសការកកស្ទះចរាចរណ៍ពីស្ពានបេតុងឬសីកែវឆ្លងទន្លេសាបឆ្លងកាត់ផ្លូវមុខស្ពានដែកម៉ាឡេនោះរដ្ឋបាលរាជធានីភ្នំពេញនឹងបិទចរាចរណ៍ឆ្លងកាត់ស្ពានដែកម៉ាឡេឬសីកែវផងដែរអាស្រ័យដោយបានជំរាបជូនខាងលើសូមសាធារណជនមេត្តាជ្រាបជាព័ត៌មាននិងចូលរួមគោរពច្បាប់ចរាចរណ៍ដើម្បីសុវត្ថិភាពក្នុងការធ្វើដំណើរទាំងអស់គ្នាទទួលបានសេចក្តីជូនដំណឹងនេះស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបញ្ជាការដ្ឋានកងរាជអាវុធហត្ថរាជធានីភ្នំពេញរដ្ឋបាលខណ្ឌឬសីកែវរដ្ឋបាលខណ្ឌជ្រោយចង្វាមន្ទីរសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញនិងអាជ្ញាធរពាក់ព័ន្ធគ្រប់លំដាប់ថ្នាក់ត្រូវធ្វើការផ្សព្វផ្សាយឲ្យបានទូលំទូលាយនិងសហការអនុវត្តមានប្រសិទ្ធភាពខ្ពស់